បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនអំពី Sound Card មួយដែលជាផលិតផលក្រុមហ៊ុន Focusrite Sound Card នេះគឺ model Scarlett Solo ចំនួនទី3ចំពោះ Sound Card មួយនេះគឺវាមានមួយ channel កន្លែងនេះគឺជាកន្លែងសម្រាប់ដោតមីក្រូតំបន់នេះគឺជាតំបន់សម្រាប់មីក្រូមួយហ្នឹងហើយមាននៅប្រដាប់មួសម្រាប់យើងថតសំឡេងខ្លាំងខ្សោយចំពោះ button ដែលសរសេរថា48 V គឺយើងត្រូវការចុចវានៅពេលដែលយើងប្រើនៅ micro condenser microphone ចំពោះ volume មួយនេះគឺសម្រាប់រុនមួយនេះគឺសម្រាប់ថតដោយ6លីអញ្ចឹងយើងអាចមួវាសម្រាប់ថតសំឡេងខ្លាំងខ្សោយបានមួយវិញទៀតយើងត្រូវការចុច button ដែលសរសេរថា INST សម្រាប់ថតឧបករណ៍ភ្លេងចំពោះ button Air យើងត្រូវការចុចវានៅពេលដែលយើងចង់ឲ្យសំឡេងយើងថតចូលបានច្បាស់ល្អជាងមុនចំពោះការប្រើប្រាស់ input គឺមានតែប៉ុណ្្នឹងទេឥឡូវយើងទៅសិក្សាអំពី output ម្ដងតំបន់នេះគឺសម្រាប់គ្រប់គ្រងទៅលើបាសហើយនឹងកាសរុនដែលមានទំហំ6មីលីម៉ែត្រនេះគឺសម្រាប់កាស Studio យើងអាចដោតវាហើយយើង control volume នៅកន្លែង gear ដែលវាដាក់ថា monitor នេះចំពោះ button ដាក់ពាក្យថា direct monitor គឺយើងចុចវាដើម្បីកុំឲ្យសំឡេងទៅកាន់ output យឺតជាងនៅពេលដែលយើងថតយើងក្រឡេកមកមើលតំបន់នៅខាងក្រោយវាម្ដងគឺវាមានរុន USB Type C ដែលជាប្រភេទ USB បញ្ជូនសំឡេងបានលឿនហើយក្រុមហ៊ុន Focusrite ក៏ឲ្យខ្សែ USB នឹងមកជាមួយផងដែរអញ្ចឹងមកខាង USB Type C យើងដោតទៅកាន់ Sound Card ហើយមកខាងទៀត USB Type A យើងដោតទៅកាន់ Computer ហើយយើងមានរុន Line Output ដែលវាដាក់ថា Left ហើយនិង Right គឺសម្រាប់បញ្ចេញទៅបាស Monitor Speaker នៅខាងក្រោមបាតរបស់វាក៏មាននៅ Serial Code ដែលយើងអាចចុះឈ្មោះនៅ website Focusrite ដើម្បីទទួលបានកម្មវិធីហើយនឹង plugin free ពីក្រុមហ៊ុន Focusrite អញ្ចឹងមុននឹងយើងអាចប្រើនៅ Sound Card នេះបាននៅក្នុងកម្មវិធីថតសំឡេងគឺយើងត្រូវការ download driver របស់វានៅ website focusrite.com ឥឡូវនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបទាញយក driver ឲ្យត្រូវជាមួយនឹង Sound Card របស់យើងអាចប្រើនៅ browser មួយណាក៏បានហើយយើងទៅខាងលើនេះវាយពាក្យថា focusrite.com បន្ទាប់មកយើងចុច Enter នៅលើ keyboard របស់យើងបន្ទាប់មកវានឹងនាំយើងទៅកាន់គេហទំព័រក្រុមហ៊ុន Focusrite បន្ទាប់មកទៀតបងប្អូនទៅកាន់ tab គេដាក់ថា Support ហើយអូសវាចុះមកក្រោមជ្រើសយកពាក្យថា Download អញ្ចឹងយើងចុចវាបន្ទាប់មកវានឹងនាំយើងទៅកាន់ទំព័រមួយទៀតគឺទំព័រសម្រាប់យើង download អញ្ចឹងកន្លែងនេះយើងត្រូវរើស brand របស់យើងគឺយើងត្រូវរើស brand Focusrite ខាងក្រោមនេះគឺយើងត្រូវរើសប្រភេទផលិតផលរបស់យើងដែលយើងប្រើប្រាស់អញ្ចឹងយើងអាចចុចសញ្ញាព្រួញនៅខាងស្ដាំហ្នឹងទៅយើងអោសចុះទៅក្រោមរកផលិតផលដែលយើងប្រើប្រាស់អញ្ចឹងក្នុងឧទាហរណ៍នេះគឺយើងប្រើ Scarlett Solo ចំនួនទី3អញ្ចឹងយើងចុចឲ្យចំវាមកចុចកន្លែងនេះវានឹងបង្ហាញអ្វីៗដែលតាក់ទងជាមួយនឹង Sound Card មួយហ្នឹងវាផ្ដល់ជូននៅកន្លែងដែលយើងអាចទាញយក driver ហើយនឹងទាញយកសៀវភៅណែនាំរបស់វា
កន្លែងពណ៌ខ្មៅដែលដាក់ពាក្យថា software គឺយើងអាចទាញយក driver របស់វានៅទីនេះចំពោះ driver គឺមានសម្រាប់កុំព្យូទ័រប្រើ Windows ហើយនិងកុំព្យូទ័រប្រើ Mac OS ខាងលើនេះគឺសម្រាប់ Windows ហើយខាងក្រោមមួយនេះគឺសម្រាប់ Mac OS ពី version 10.12 រហូតមកដល់ version បច្ចុប្បន្នខាងក្រោមមួយទៀតសម្រាប់ Mac OS ពី version 10.10 រហូតដល់ version 10.11 អញ្ចឹងនៅក្នុងឧទាហរណ៍នេះគឺខ្ញុំប្រើនៅ Windows ខ្ញុំត្រូវចុចមកខាងស្ដាំនេះគេដាក់ពាក្យថា download អញ្ចឹងយើងចុចវាបន្ទាប់មកវាសួរកន្លែងដែលយើងចង់រក្សាទុកអញ្ចឹងខ្ញុំរក្សាទុកនៅកន្លែងនេះចុចហើយយើងត្រូវចាំរហូតទៅដល់ការ download បានបញ្ចប់សិនឥឡូវហ្នឹងវាអត់ទាន់ចប់ទេទំហំ file របស់វាគឺ 19.1 MB អញ្ចឹងយើងត្រូវចាំវាឲ្យវា download ចប់សពគ្រប់សិនអញ្ចឹងឃើញថាការ download របស់យើងបានចប់ហើយយើងអាចមកកន្លែងនឹងមកហើយយើងចុចអាមួយទូចមួយនេះហើយយើងចុចពាក្យថា show in folder ចុចបន្ទាប់មកយើងត្រូវចុចទៅលើ focus right control ហ្នឹង2 ដងបន្ទាប់មកវានឹងបើកនៅផ្ទាំង setup របស់វាហើយយើងត្រូវចុចពាក្យថា I accept the agreement ហើយយើងចុចពាក្យថា next យើងចុច next ទៀតហើយយើងចុច next ទៅមុខទៀតយើងចុចពាក្យថា install បន្ទាប់មកយើងត្រូវការរងចាំឲ្យការដំឡើងរបស់យើងចប់សពគ្រប់សិននៅពេលដែលវាបាន install ចប់សពគ្រប់ហើយមកដល់កន្លែងនេះយើងត្រូវចុចយកគ្រីសកន្លែងគេដាក់ថា yes restart the computer now ដើម្បីឲ្យកុំព្យូទ័ររបស់យើងវាស្គាល់នៅ driver របស់ sound card ថ្មីអញ្ចឹងយើងអាចចុចពាក្យនៅខាងក្រោមគេដាក់ថា finish បន្ទាប់ពីយើងបាន restart កុំព្យូទ័រហើយយើងត្រូវដោត sound card Scarlett របស់យើងភ្ជាប់ទៅនឹងកុំព្យូទ័រហើយយើងទៅកែមខាងស្ដាំនៃកុំព្យូទ័ររកមើលកន្លែងរូប speaker យើងចុចលើវាម្ដងបើសិនបើយើងដំឡើង sound card របស់យើងជោគជ័យវានឹងបង្ហាញឈ្មោះ sound card របស់យើងអញ្ចឹងបានន័យថាយើងបានដំឡើងជោគជ័យហើយនៃ driver សម្រាប់ sound card របស់យើងដូច្នេះខ្ញុំសូមបញ្ចប់វីដេអូរបស់ខ្ញុំតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលា